Yeah.
ខ្លាំងខ្លាំងបាទជូនទៅដល់បាទរ៉ាកិតយល់របស់យើងបាទអរគុណបងញ៉ាត់លឺបាទឡើយបាទញ៉ាំតែចេញមកបាទញ៉ាំតែចេញមកញ៉ាំតែចេញគេដល់វាកាប់ដៃគ្នាហ្នឹងគេឥឡូវយើងចេញមកយើងធ្វើអត់ឃើញតើឥឡូវគាត់ចាប់ដៃមកប្លង់ទៀតបាទអូខេអត់បានមិញមិញចង់មិញចង់ម្ដងណាហុយមកហឺមិនសេះមកតែម្ដងគេសុខចិត្តជាងអញ្ចឹងចឹងណាចឹងណាសាមពេលបាទតែខ្ញុំចូលចិត្តច្រើនដងបាទច្រើនណាស់ច្រើនដងចិនដៃ អរគុណណាស់ខណៈពេលនេះខ្ញុំបាទកសុំថ្លែងអរគុណដល់ភ្ញៀវកិត្តិយសដែលបានចេញចូលរួមមកកំសាន្តនៅកម្មវិធីត្រឹកនេះផងដែរជាពិសេសអរគុណដល់ទីកតាំងពីអរគុណដល់ក្រុមភ្នាក់ងារដែលបានប្រគំជំរាបជូនពរដល់ភ្ញៀវកិត្តិយសទាំងអស់ជាពិសេសជាជនខ្មែរយើងទាំងអស់គ្នាបាទជួបប្រទះតែក្តីសុខក្តីចម្រើនផងដែរបាទតាមវណ្ណៈគឺរដ្ឋសារស្វត្ថិភាពផងដែរអរគុណច្រើនចាអរគុណបងចារ្យាចាជារបងគឺសូមថ្លែងអរគុណដល់ពុកម៉
ពរដល់ បងប្អូនគ្រប់បណ្ដាខេត្ត មិនថាទាំងនៅស្រុកខ្មែរ ឬនៅក្រៅប្រទេស សូមឲ្យបងប្អូនខ្មែរយើងទាំងអស់ ជួបតែសេចក្តីសុខចា ក្នុងឆ្នាំថ្មីទៅមុខនេះ ចា ចា អរគុណច្រើន អរគុណ អ្នកទាំងពីរដែលបានចូលរួមនៅ ក្នុងកម្មវិធីតន្ត្រីលើទឹក ចា ជួបគ្នានៅ ឱកាសក្រោយជាបន្ត ជូនពរឲ្យសុខភាពល្អ សំណាងល្អ ចា អរគុណ ចា អរគុណ មុននឹងជួបគ្នានៅវគ្គក្រោយជាបន្តទៀត សម្រាប់ពេលនេះពីកម្មវិធីតន្ត្រីលើទឹក សូមអនុញ្ញាតសម្រាប់មួយពេលសិនចា